អ្នកទាំងគ្នាមានបញ្ហានេះត្រូវអាចចូលទៅ YouTube លោតចេញឬមួយក៏ App អី load ចេញតែជាដំបូងយើងចូលទៅ setting បន្ទាប់មក scroll ពី App and Service បន្ទាប់មកយើងចុច App បន្ទាប់មកយើង search មក microនេះ micro យើងត្រូវ uninstall micro service 1 uninstall វាមកបន្ទាប់មក component មួយទៀត uninstall ដូចគ្នាអូខេអញ្ចឹងបន្ទាប់មកអ្នកទាំងគ្នាចូលទៅ app gallery អត់តកាឲ្យបងបន្ទាប់មក search វាឡើងវិញបាទ micro យេ micro g service នេះតោះមកអ្នកទាំងគ្នា install វាមកអូខេអញ្ចឹងអ្នកទាំងគ្នាចូលទៅ YouTube ម្ដងទៀតអូខេវាដើរឡើងវិញហើយអញ្ចឹងរាល់បញ្ហាហ្នឹងគឺ fix អស់ហើយអូខេអរគុណច្រើនបាយបាយ